Bà, trong ngày lục viên pi trong nói dân ai tăng lên bay dáng từ xe chia đi vùng chó trong nói ấy cái bia từ bí rồi có dân ai từ xe thạ cóng cứ từ xe tài so bí a bí rồi có dân ai từ xe chia vector cứ đã nóm pi lơ vector a bí hay smart năng rồi cái này x chống đo x đám lực chia cái bộ vài chống đo vài đám lực chia cái bộ Z ចុង ដក Z ដើម លើកជាការ៉េ អាហ្នឹងគឺរកចម្ងាយពី A ទៅ B យកឬក៏យើងមានមួយទៀតបើសិនជាមានvector មួយដែរ vector ឧទាហរណ៍ vector u មានក្អនស្រាប់អញ្ចឹងពេលយើងចង់រកប្រវែងនោះប្រវែងនៃ vector u យើងអាចរកបានពាក់នំចូលលើ vector u ហើយគឺគ្រាន់តែពាក់ radical តោះយក abscissa u លើកជាការ៉េបូក RNA u លើកជាការ៉េបូក cos u លើកជាការ៉េចឹងកាលណាយើងស្គាល់ RNA ចង់រកប្រវែងរៀងងាយរៀងលឿនហើយមួយទៀតចំណុចកណ្ដាលចឹងចំណុចកណ្ដាលបើថាចំណុចកណ្ដាល AB អញ្ចឹងវាត្រូវតែអីគេកណ្ដាលចឹងចំណុចកណ្ដាល AB មិនមែនជា AB មិនមែនជា vector AB ទេចឹងចំណុចកណ្ដាល AB យើងអាចកំណត់ដោយអក្សរមួយបាទដោយ I ដោយ A ដោយ M ដោយ N នេះទៅបាទមិនមែនជា A ហើយក៏មិនមែនជា B ហើយក៏មិនមែនជា vector AB បើ vector AB គឺ vector AB ចំណុចកណ្ដាលគឺជាចំណុចថ្មីមួយទៀតដែលនៅកណ្ដាល A និង B អញ្ចឹងយើងត្រូវតាំងយើងពេលយើងស្អីត្រូវប្រាប់គេថាតាំង I ជាចំណុចកណ្ដាល AB ឬក៏តាំង M ជាចំណុចកណ្ដាល AB យើងត្រូវទៅសេអានឹងប្រាប់គេសិនបានจะដើមរកអាចំណុចដែលយើងតាំងថាវាជាចំណុចកណ្ដាលហ្នឹងមិនមែនរកចំណុចកណ្ដាល AB យើងទៅសេvector AB ស្មើដូចការរក vector ទេអត់ទេបាទអញ្ចឹងចំណុចកណ្ដាល AB អញ្ចឹងយក HA បូក HB ចែកនឹង2ក្បៀស YA បូក YB ចែកនឹង2ក្បៀស ZA បូក ZB ចែកនឹង2ហើយពាក់ព័ន្ធមួយចំណុចនៅក្នុងនេះគឺនិយាយអំពី coordinate ទាំងអស់អញ្ចឹងបើនិយាយពី coordinate វាត្រូវតែមានធាតុផ្សំ3គឺ abscissa x ក្បៀស RNA y និងក្បៀស code ដែលតាំងដល់អក្សរ z បាទហើយតមកទៀតដល់វគ្គscalia ស្អីទៅ scalia ចឹងកណនីផលគុណដែរប៉ុន្តែមានពាក្យថា scalia អញ្ចឹងនេះយើងមួយចំនួនហើយស្គាល់ហើយនៃ2 vector u និង v បាទយ៉ា v vector u និង v អញ្ចឹងគឺកំណត់ដោយឬក៏គឺចឹងកំណត់ដោយ vector u scalia គឺសញ្ញាចុចហើយចុចនៅកណ្ដាលមិនមែនចុចនៅខាងលើទេមិនមែនចុចនៅក្រោមទេបាទស្មើ abscissa គុណ abscissa បូក RNA គុណ RNA បូក code គុណ code បាទដែលអីគេដែល x នឹងមកពីណាគឺយើងត្រូវការស្គាល់ RNA u ដែលមាន RNA តំណាងឲ្យ x y z និង RNA v តំណាងឲ្យ x' y' z' បាទចឹងរបស់ទាំងនេះក៏ខ្ញុំបានទៅសេដែរនៅក្នុងទំព័រទីណាទៅណាបាត់ហើយនេះ
នេះគឺបានសរសេរហើយលេខ6នេះបាទអញ្ចឹងយើងបានមើលយើងនឹងឃើញវាហើយ scalia ហ្នឹងមាន2រូបមន្តមាន scalia មួយទៀតដូចទី7ហ្នឹងបាទអញ្ចឹង u ផលគុណ scalia ដដែលរវាង vector u និង v យើងអាចគណនាតាមរយៈ vector u scalia vector v ស្មើនឹង norm នៃ vector u គុណជាមួយនឹង norm នៃ vector v គុណជាមួយនឹង cos theta ដែល theta ហ្នឹងជាមុំរវាង vector u និង vector v បាទអញ្ចឹងហើយណាមួយរូបមន្តផលគុណ u នេះវាប្រើច្រើនតែប្រើក្នុងការរកមុំបាទអញ្ញថាប្រើសម្រាប់រកមុំព្រោះហ្នឹងចង់ប្រើវាតើយើងស្គាល់មុំហើយអញ្ចឹងបើយើងអត់ស្គាល់មុំគឺយើងអាចយកអាហ្នឹងមករកមុំបាទអាហ្នឹងគឺពាក់ព័ន្ធមួយមុំហ្មងអញ្ចឹងយើងស្គាល់រូបមន្តហើយនឹងដឹងកលៈទេសៈសម្រាប់រកមុំអូខេអញ្ចឹងប៉ុណ្្នឹងសិនហើយយើងមានរូបមន្តនេះមើលបានយើងអាចមើលវាទៅហើយឥឡូវបាទអញ្ចឹងចាប់ដើមធ្វើលំហាត់ទី5ទៅ